បាទប្រិមត្តសញ្ញុនជាទីគោរពបាទការប្រកួត Premier League យប់មិញនេះបាទខ្សែប្រយុទ្ធ Brazil Richarlison រកបានក្របជ័យជំនះសម្រាប់ Everton បាទទល់នឹងក្រុម Southampton 1-0ដែលក្របាត់របស់គេកាលឡើងនៅក្នុងនាទីទី9បាទពីការបញ្ជូនបាល់ដោយ Gylfi Sigurdsson បាទជ័យជំនះនេះនាំឲ្យ Everton កំពុងតែមានសង្ឃឹមក្នុងការប្រជែង Top 4ក្នុងក្របខ័ណ្ឌ Premier League រដូវកាល 2022-2021 ដល់ឥឡូវនេះពួកគេកំពុងឈរលេខរៀងទី7មាន43ពិន្ទុប៉ុន្តែនៅក្រោមក្រុមលេខ4តែ2ពិន្ទុឯង West Ham លេខ4មាន45ពិន្ទុ2 26ប្រកួតចំណែកឯ Everton មាន43ពិន្ទុតែទើបតលីបាន25ប្រកួតទេអញ្ចឹងនៅថ្ងៃពហុនៅពេលដែលប៉ះ West Bromwich Albion បើសិនបើ Everton ឈ្នះ Everton នឹងឡើងមកលេខ4ជំនួស West Ham វិញបាទហើយលោក Carlo Ancelotti ដែលជាអ្នកចាត់ការរបស់ Everton បាននិយាយថាលោកចង់ឲ្យកីឡាកររបស់លោកមានអារម្មណ៍មួយដែលคล้ายទៅជាបេក្ខភាពមួយប្រជែងយកកៅអី Top 4 Premier League នឹងវាផ្លាយខុសពីការលេងត្រឹមតែពាក់កណ្ដាលតារាងយ៉ាងមិនខ្លះទៅបាទអញ្ចឹងលោកចង់ឲ្យកីឡាករទាំងអស់របស់ក្រុមថាមានកម្លាំងចិត្តមានទឹកចិត្តប្រឹងប្រែងហើយឲ្យស្គាល់រសជាតិ Top 4ជាថ្មីបន្ទាប់ពីអខានអស់រយៈពេលយូរដែរបាទសម្រាប់ការប្រកួតយប់មិញឱកាសដំបូងដែល Everton មានកាត់ឡើងជាក្របបាល់តែម្ដងបាទនេះគឺជាលើកទី4នៅក្នុងរដូវកាល 2020-2021 នេះដែល Evertonមានឱកាសលើកដំបូងហើយទាត់បញ្ចូលទីបានសម្រេចនៅក្នុងឱកាសទី1នឹងតែម្ដងហើយនៅក្នុងរដូវកាលនេះក្នុងក្របខ័ណ្ឌ Premier League มันមានក្រុមណាធ្វើបានប្រសើរជាង Everton ត្រង់ចំណុចនេះទេមានតែ Man City ទេដែលធ្វើបានដូចគ្នាស្មើគ្នាគឺថាមានឱកាសលើកទី1ទាត់ចូលតែម្ដងហើយចំនួន4លើកហើយនៅក្នុងក្របខ័ណ្ឌ Premier League ដែលក្រុមទាំងពីរបានធ្វើបានណាមានថាជាទូទៅឱកាសដំបូងហ្នឹងมันត្រូវកើតបានជាក្របបាល់ហើយប៉ុន្តែមានតែ Everton និង Man City ទេដែល4ប្រកួតពួកគេមានឱកាសលើកទី1នឹងបង្កើតបានជាក្របបាល់តែម្ដងបាទមែនតើការប្រកួតជំនាញហ្នឹងក៏ក្រុមទាំងពីរពុំសូវប្រកួតដែលមានភាពតាក់ទាញខ្លាំងណាស់ណាប្រហែលដែរហើយមិនសូវមានឱកាសប្រហែលទេការទាត់សម្ដៅទីហ្នឹងក៏មានតិចតួចដែរឱកាសនៅក្នុងការប្រកួតហើយយ៉ាងណាក៏ដោយបាទ Everton បាទកីឡាករសំខាន់សំខាន់ដូចជា Calvert Lewin អីហ្នឹងក៏បានចូលទៅជួយការពារឱកាសរបស់ក្រុម Southampton ប្រឆាំងនឹងទីរបស់ពួកគេដែរបាទហើយ Jordan Pickford ហ្នឹងក៏បានសង្គ្រោះបាទឱកាសដែលព្យាយាមបាទពីសំណាក់កីឡាករ Westergaard របស់ Southampton អីដែរហើយ Southampton បាទសម្រាប់ពួកគេ9ប្រកួតចុងក្រោយចាញ់ដល់ទៅ8ដងទៅហើយក៏ប៉ុន្តែ Southampton នៅក្នុងតំបន់សវត្ថិភាពដដែលនៅឡើយទេដោយឈរលេខរៀងទី14មាន30ពិន្ទុនៅពីលើក្រុមលេខ18 Fulham ហ្នឹងចំនួន7ពិន្ទុទៀតឯណោះបាទហើយលេខបាន26ប្រកួតដូចគ្នាហើយហើយបើយើងមើលទៅស្ថិតិបាទរបស់ក្រុម Evertonបាទនេះគឺជាជ័យជំនះនៅក្នុងទឹកដីខ្លួនឯងនៅ Goodison Park ជាលើកដំបូងបាទតាំងពីថ្ងៃទី16ខែតាំងពីថ្ងៃទី19ខែធ្នូឆ្នាំ2020មកបាទក្នុងទឹកដីខ្លួនឯងមិនសូវកាក់កបទេហើយបានចាញ់នៅ Goodison Park នឹង3ប្រកួតជាប់ជាប់គ្នាក្នុងក្របខ័ណ្ឌ Premier League ក៏ប៉ុន្តែយប់មិញនេះគួបផ្សំជាមួយនឹងការត្រឡប់មកវិញពីសំណាក់ខ្សែបម្រើការពី Brazil Alan ដែរបាទ Alan នេះខានលេងឲ្យ Everton បាទតាំងតែពីថ្ងៃទី16ខែធ្នូឆ្នាំ2020មកម្លេះហើយវត្តមានរបស់ Alan យប់មិញនឹងធ្វើឲ្យកីឡាកររបស់ Everton ឬជាក្រុម Everton នឹងមានទំនុកចិត្តនៅតំបន់ការពារអញ្ចឹងវត្តមានរបស់ Alan បានធ្វើឲ្យកីឡាករ Abu Dari Kore ក៏ដូចជា Andre Gomes នឹងមានឱកាសក្នុងការឡើងទៅជួយគ្រប់គ្រងចង្វាក់ប្រយុទ្ធបានច្រើនអំឡុងពេលតាំងពីពាក់កណ្ដាលខែ12មកដែលអត់មាន Alan នឹងបាទកីឡាករ Abu Dari ក៏ដូចជា Andre Gomes នឹងមិនសូវហ៊ានឡើងជួយប្រយុទ្ធអីម៉ានទេព្រោះខ្លាចទលាយខ្លាចភ្លៀងនៅខាងក្រោមប៉ុន្តែ Alan គេមានជំនាញការពារបានប្រសើរអញ្ចឹងមានអាឡាននៅពីមុខខ្សែការពារទាំង4របស់ Everton ទៅធ្វើឲ្យក្រុមលេងដោយទំនុកចិត្តពុំសូវភ័យខ្លាចក្នុងការមិនហ៊ានឡើងទៅលើអីប្រហែលនេះបាទហើយចំពោះកីឡាករ Richarlison បាទឥឡូវនេះកំពុងតែស្ថិតនៅក្នុងចំណោមខ្សែប្រយុទ្ធ Brazil ល្អបំផុតនៅក្នុងទ្វីបអឺរ៉ុបបាទបើគិតតាំងតែពីដើមរដូវកាល 2019-2020 មកមានតែ João Pedro ទេរជា Neymar បាទដែលជាកីឡាករ Brazil ដែលរកក្របាល់បានច្រើនជាង Richarlison បាទនៅក្នុងលីកធំបំផុតទាំង5នៅអឺរ៉ុបបាទលីកធំបំផុតទាំង5នៅអឺរ៉ុបគឺសំដៅលើ Premier League របស់អង់គ្លេស Bundesliga របស់អាល្លឺម៉ង់ La Liga របស់អេស្ប៉ាញបាទលីកអងរបស់បារាំងនិង Serie A របស់អ៊ីតាលីបាទនៅក្នុងចំណោមលីកធំបំផុតទាំង5របស់អឺរ៉ុបនេះ Richarlison បាទតាំងពីដើមរដូវកាលមុនមកមកទល់ពេលនេះរកបាន18គ្រាប់បាទហើយចំណែកឯ João Pedro រកបាន30គ្រាប់ហើយនឹង Neymar នឹងរកបាន19គ្រាប់អញ្ចឹង Richarlison បានរកបាន18គ្រាប់ស្មើជាមួយនឹង Gabriel Jesus មានន័យថាគេស្ថិតក្នុងចំណោមខ្សែប្រយុទ្ធ Brazil ឆ្នើមឆ្នើមបំផុតនៅក្នុងអឺរ៉ុបបាទពិតជាមិនធម្មតាដែរដែលកីឡាកររូបនេះបានឡើងកូនដំបូងនៅ Watford បាទហើយបន្តមកទៀតអ្នកចាត់ការ Watford ជំនាន់នោះបាទលោក Silva នឹងបាន
tinh mọi Everton bị đội mà được nằm nơi tin đai ấy xem ra Gylfi Sigurdsson và Crom đại kết phước ban là o xa miền của ba của đội chơi bằng cả đội cả xem ra Crom nơi bị đội lên to tăng to nâng đón đón cứ menu và tọt máu Southampton nâng thêm đón lên to nâng Southampton cầm pi lướt Gylfi Sigurdsson nâng đội ban cầm Crom nâng Aziz pi Crom và chấm này ai lên to nâng menu với ba kê luôn chấm này đội cầm ba ban đó từ bấm bốn lướt và xem ra Crom Everton ហើយពាក់ព័ន្ធទៅនឹងការប្រកួតរបស់ Everton ជាមួយនឹងក្រុមSouthampton ជាមួយណែចេញចំណេះជាមួយ3ពិន្ទុនេះបាទធ្វើឲ្យEverton មាន41ពិន្ទុពី23ប្រកួតហ្នឹងគឺជាចំនួនពិន្ទុសរុបបាទច្រើនបំផុតរបស់ពួកគេតាំងតែពីរដូវកាល2013មកហើយឆ្លងកាត់23ប្រកួតដូចគ្នាបាទទើបតែពេលនេះទេដែលមានពិន្ទុច្រើនជាងគេគឺដល់ទៅ41ពិន្ទុហើយកាលពីរដូវកាល2013-2014 25ប្រកួតដំបូងក៏បានបាន45ពិន្ទុលើសនេះ2ពិន្ទុប៉ុន្តែកន្លងនៅទីបញ្ចប់នៃរដូវកាលទៅបានលេខ5បាទចំណែកនៅក្នុងរដូវកាលនេះនៅមិនទាន់ដឹងយ៉ាងណាយ៉ាងណីទេចំណែកប្រធានក្រុមរបស់Southampton គឺកីឡាករ James Ward-Prowse បាទយុបមិញនេះជាការចូលលេងលើកទី82ជាប់ជាប់គ្នាក្នុងក្របខ័ណ្ឌព្រីមៀរលីកបាទដែលជាការបង្ហាញខ្លួនជាប់លាប់បានច្រើនដងជាងគេបំផុតបាទសម្រាប់កីឡាករដែលលេងនៅខាងលើណាបាទនៅក្នុងក្របខ័ណ្ឌព្រីមៀរលីកមានតែអ្នកចាំទីGasper Smichelមួយទេ ដែលលេងបានច្រើនជាងChelmsford-Prowse បាទយើងគិតទៅជាមួយនឹងកីឡាករទាំងអស់ណាបាទគឺGasper Smichel របស់Leicester City នឹងបង្ហាញខ្លួនមួយ2ដងជាប់ៗគ្នាហើយបាទការប្រកួតបន្ទាប់នោះEverton នឹងត្រូវធ្វើដំណើរទៅប្រកួតបាទនៅទឹកដីWest Brom ថ្ងៃពុធបាទទី4មីនាខណៈដែលSouthampton នឹងធ្វើដំណើរទៅទឹកដីSheffield United នៅថ្ងៃសៅរ៍ទី6បាទខែមីនាបាទឆ្នាំ2026នេះ